អឺជម្រាបសួរបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញ YouTube បាទអឺអញ្ចឹងឆ្លើយតបទៅនឹងប្អូនប្រុសម្នាក់ឬក៏បងប្រុសខ្ញុំក៏អត់ដឹងដែរណាខ្ញុំជាស្រីជំនួនដែលគាត់បានសួរខ្ញុំតើធ្វើយ៉ាងម៉េចដើម្បីអឺមើលម៉ូតូតាមស៊េរីម៉ូតូដែលយើងគ្រាន់តែមើលលេខម៉ាស៊ីនវាមិនប្រកបទេណាតើគ្រាន់តែមើលលេខម៉ាស៊ីនគឺយើងអាចដឹងថាម៉ូតូនោះគាត់ណាហ្សូនណាអូខេអញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹងបង្ហាញវីដេអូនេះឲ្យច្បាស់ដើម្បីជៀសវាងកុំឲ្យបងប្អូនមួយចំនួនថាអ្នកនៅទីណាទេចំពោះខ្ញុំសូមបញ្ជាក់មុនគឺផ្ដោតទៅលើម៉ូតូអាសង់ណាពួកប្រភេទម៉ូតូផ្សេងទៀតខ្ញុំក៏អត់ហ៊ាននិយាយដែរខ្ញុំក៏អត់ប្រកាសដែរអញ្ចឹងគឺខ្ញុំផ្ដោតទៅលើតែម៉ូតូអាសង់តែមួយគត់អូខេអញ្ចឹងម៉ូតូ Honda Dream អាសង់របៀបមើលវាហ្នឹងគឺវាមាន3គឺមិនថាមាន3មានច្រើនប៉ុន្តែអ្វីដែលសំខាន់ជាងគេបំផុតគឺនៅលើធុងសាំងម៉ូតូអាសង់កន្លែងយើងបើកកែបមកណាបាទនេះកន្លែងដែលយើងបើកកែបមកគឺយើងឃើញឯម៉ូតូហ្នឹងវាខ្ញុំនឹងបង្ហាញលើអីកន្លែងយើងបើកកែបមកហើយយើងនឹងឃើញនេះក្រុមកែបម៉ូតូហ្នឹងណាតើវាមានលេខប៉ុន្មាននេះតែនេះគឺថាវាមានលេខ 18C ចាំមានន័យថាម៉ូតូនឹងអាសង់018ឯងក៏ប៉ុន្តែបើសិនជាម៉ូតូនឹងអាសង់015គឺមានលេខ15នេះចាំមកទៀតគឺលេខម៉ាស៊ីនលេខម៉ាស៊ីនលេខតួម៉ូតូគឺដូចគ្នាអញ្ចឹងម៉ូតូអាសង់018គឺលេខម៉ាស៊ីនវានឹងលេខតួហ្នឹងគឺក្បាល51ណាមិនដូចម៉ូតូយើង07 016 015ទេឃើញទេបងប្អូនឃើញទេក្បាល51អញ្ចឹងមានថាម៉ូតូហ្នឹងគឺម៉ូតូអាសង់018គឺក្បាល51ខោពីម៉ូតូ017 016 015អញ្ចឹងក្បាលកៅជាងចក្រមណាអូខេអញ្ចឹងនេះគឺជាចំណុចពិសេសហើយអ្វីដែលសំខាន់គឺនៅក្រុមធុងសាំងហ្នឹងហ្មងហើយកន្លែង 18C ហ្នឹងកន្លែងបើកកែម៉ូតូមកគឺលេខ 18C បងប្អូនមើលម៉ូតូហ្នឹងឯងថាម៉ូតូអសង់នៅឃើញទេបើសិនជាម៉ូតូហ្នឹង015 15C យើងមើលតាលេខកតុយណាយើងក៏មើលក្បាលហើយបើសិនជាម៉ូតូហ្នឹងសង់010 14C អញ្ចឹងក៏ទោះបីអ្នកដែលឯកទេសខាងកាយឆ្នៃម៉ូតូមិនក្ដោយគាត់ចង់ដូរគឺយើងមើលទៅនឹងណាដងស្តូស្តូបក្បាលលេខតួលេខម៉ាស៊ីនក៏នៅធុងសាំងដែរហើយបើសិនដូរធុងសាំងទេអាហ្នឹងគឺចប់ហងយើងមើលអត់ដឹងទេបាទអញ្ចឹងនេះ018គឺក្បាលលេខម៉ាស៊ីនវាក្បាល51ខុសពីម៉ូតូ017 06គឺក្បាល97 96 07ខ្ញុំមានមួយដែរក្បាល97ឯ015ខ្ញុំមានមួយដែរគឺក្បាល92អញ្ចឹងណាតែនេះគឺក្បាល51ចាប់ដើមពីក្បាល50ឡើងវិញ018បាទចុះ019យើងក៏អត់ដល់ដឹងដែរចាំពុតមើលទាំងអស់នេះឥឡូវនិយាយពីតិចនេះតាមមើលម៉ូតូអសង010 010សិនអញ្ចឹងអ្វីសំខាន់គឺយើងបើកក្រុមកែម៉ូតូមកយើងឃើញគេដាក់ថា 15C ឬក៏ 16C 17C អាហ្នឹងគឺសេរីម៉ូតូអសង015 016នេះនេះខ្ញុំសូមបង្ហាញពីវីដេអូដែរដែរដើម្បីឲ្យដឹងច្បាស់កុំឲ្យយល់ច្រឡំហើយពិបាកសារចុះឡើងអានេះគឺ 18C មានថាអសង018ហើយលេខតួវាលេខម៉ាស៊ីនវាក្បាល51ណាបាទហើយក្បាល51ហើយលេខតួនិងលេខម៉ាស៊ីនគឺដូចគ្នាចំពោះម៉ូតូអសង់ហើយម៉ូតូស្កូប2ក៏ដូចគ្នាដែរបើម៉ូតូអវែលមិនខុសគេម៉ូតូអវែលវិញគឺលេខតួលេខម៉ាស៊ីនគឺខុសគ្នាអូខេអញ្ចឹងតិចនេះក្នុងការមើលម៉ូតូអសង់អាសង់គឺវាមានតែប៉ុណ្្នឹងណាចំណុចពិសេសរបស់វាណាតើយើងមើលតែណាដូចបងអូនប្រុសម្នាក់ក៏បានសួរខ្ញុំថាតើមើលណាទើបដឹងថាម៉ូតូហ្នឹងសង់0ម៉ាងសង់0ម៉ានអញ្ចឹងយើងបើកក្រុមកែម៉ូតូមកឃើញអីអូខេថ្ងៃហ្នឹងឯងចូលឆ្នាំចិនអញ្ចឹងថ្ងៃសែនគេគឺបងនឹងជាដល់ហៅដល់អីហើយយើងលើទៅណាខ្ញុំចូលមកជាស្រ័យដែរនេះបងអូខេ 19A ហ្នឹងយើងអត់គិតទេយើងគិតតែ 18C អញ្ចឹងម៉ូតូហ្នឹងគឺ018ណាវីដេអូនេះវាច្បាស់ជាងតិចតែខ្ញុំផនតែភ្លឺអញ្ចឹងវាឃើញយើងឃើញ 18C មានថាម៉ូតូហ្នឹង18ហើយតែ 18 ហ្នឹងខ្ញុំផនច្បាស់ច្បាស់មកថ្មីមកម៉ូតូហ្នឹងអញ្ចឹងអត់ច្រឡំនេះចាប់មកទៀតគឺ 19A 18C យើងមើល 18C ក៏ដូចមានថាម៉ូតូសង់018ណាអញ្ចឹងបើសិនជាហ្នឹង15C សង់015 14C សង់014 17C សង់017បាទហើយពីនេះនឹងខ្ញុំនឹងបង្ហាញដើម្បីឲ្យយល់កាន់តែច្បាស់កុំថាខ្ញុំបងចែកថាបង្ហាញតាមម៉ូតូសង់018ថតតែតែអត់ទេនេះខ្ញុំថតពីម៉ូតូថាសង់018ខ្ញុំថតពីម៉ូតូហើយ
ហើយវីដេអូទីនេះខ្ញុំនឹងថតពីម៉ូតូ015សូមឲ្យថាខ្ញុំជាក់ថាតើ015លេខតួវានឹងលេខម៉ាស៊ីនគឺដូចគ្នាដូចគ្នាក៏ប៉ុន្តែគាត់ថាវាគឺក្បាល92ក្បាល9ជាងឡើងនេះខ្ញុំបានបញ្ជាក់ពីមុនអញ្ចឹងហើយចំពោះ018គឺក្បាល51អញ្ចឹងក៏ថាម៉ូតូហេតុអីក៏អញ្ចឹងក្រុមហ៊ុនគេផលិតមកអញ្ចឹងហ្នឹងណាហើយមួយវិញទៀតរបៀបមើលហ្នឹងគឺយើងបើកែម៉ូតូមកឃើញធុងសាំងវាធុងសាំងវាក្បាលកតុយ18គឺ18ហើយកតុយ15គឺ15ហើយនេះ18 C ដែលហ្នឹងគឺម៉ូតូ308ណាខ្ញុំខកចាក់ទៅបញ្ជាក់មកនិយាយតែដើម្បីឲ្យបងប្អូនស្មើការផាន់ច្រឡំហើយឲ្យយល់កាន់តែច្បាស់ពីរបៀបនៃតិចនិចមើលម៉ូតូហ្នឹងហើយម៉ូតូហ្នឹងផងដែរបើសិនជាជាងម៉ូតូណាគាត់ដូរឲ្យវិញចាស់នេះសូមតមកទៅនេះគឺជាម៉ូតូ315នេះគេបងប្អូនគឺ15 C ហ្នឹងមើលតិចខ្ញុំខកតាម logo ម៉ូតូខ្ញុំហ្មងឃើញ15អញ្ចឹងខ្ញុំមិនចេះថាគឺខ្ញុំទួពីអ្នកឯកទេសខាងជំនួយម៉ូតូផងដែរដែរគាត់បានបញ្ជាក់តែខ្ញុំថាតើធ្វើពីម៉េចដើម្បីមើលឃើញដឹងថាម៉ូតូសូនណាសូនណាជិះងងឃើញមែនចូលខ្ញុំនេះគឺម៉ូតូសង015ឃើញហ្នឹងគឺស្មើ92គឺក្បាល92តែខ្ញុំមិនមែនចេះថាទេគឺម៉ូតូសូន07ចុះក្រោមក្បាល9ចុះក្រោមតតណាលេខ015ក្បាល92ចូល16ក្បាលឡើងត9ជាងលោអញ្ចឹងណាបាទតែនេះគឺសំខាន់គឺនៅធុងសាំងវាធុងសាំងវាហ្នឹងគឺតែជាប់ធុងសាំងគឺលេខ 15C អញ្ចឹងមានន័យថាម៉ូតូហ្នឹងគឺសង015ហើយអញ្ចឹងក៏ទៅបីអស់លោកដែលកែគាត់កែដាក់កែតែម17 18ខ្ញុំមិនបើកែមកគឺខ្ញុំដឹងគឺថាដូរធុងសាំងចោលទៅឈូសចោលណាហើយបើអ្នកថាទៀតគាត់បើសិនជានេះវិញគេមើលតតែមអីអីហ្នឹងអាហ្នឹងគឺជាសម្បកក្រៅទេតែយើងចង់ឲ្យប្រកាសគឺយើងមើលធុងសាំងហ្នឹងហើយហើយនឹងអមជាមួយលេខតួលេខម៉ាស៊ីនជុំកាត់ទៅលេខតួលេខម៉ាស៊ីនគេក្បាល9ជាងអញ្ចឹងគំតែឡើង018ហ្នឹងក៏យើងមើលដឹងតែ018ក្បាលវា51ទេមិនមែនក្បាល9ជាងទេអញ្ចឹងយើងក៏អាចចាំជាងហ្នឹងដែរណាគេលោម៉ូតូ018ដែរគំតែយើងគឺតាម018ហើយលេខតួលេខម៉ាស៊ីនក្បាល9ជាងអញ្ចឹងអាហ្នឹងមិនមែន018ទេអូខេគួរ018ក្បាល51ណាអញ្ចឹងបងប្អូនដែលនិយមប្រើប្រាស់ម៉ូតូកុំឲ្យមានការខ្វាន់ច្រឡំហើយចាញ់បោកគ្នាអីទេដែលបកកាយឆ្នៃម៉ូតូមួយចំនួនយើងត្រូវមើលតាមហ្នឹងហើយសូមបញ្ជាក់វីដេអូដែលខ្ញុំបង្កើតនេះគឺខ្ញុំមកតាមវាការរត់ហ្នឹងនិយាយទៅគឺវាជាការចាក់ស្ដែងពិតប្រាកដហើយខ្ញុំដឹងគ្មាននិយាយអាហាងបែបនេះដែរគឺថាខ្ញុំទួអ្នកឯកទេសខាងក្រុមហ៊ុនម៉ូតូហុកដាគឺអ្នកខាងជួសជុលណាហើយនឹងអ្នកឯកទេសខាងដេញថ្លៃម៉ូតូដែលគាត់ឡើងស្រីម៉ូតូគាត់ប្រាប់ចំណុចពិសេសទៅខ្ញុំអញ្ចឹងខ្ញុំក៏ចែករំលែកវីដេអូទៅហើយអមជាមួយនឹងបងប្រុសម្នាក់ដែលគាត់បានខមមិនទួខ្ញុំថាបងតើធ្វើបៀបម៉េចដើម្បីមើលតើមើលលេខទួលេខម៉ាស៊ីនបៀបម៉េចដើម្បីដឹងស្រីម៉ូតូអញ្ចឹងនេះគឺជាតិចតិចក្នុងការមើលណាយើងគ្រាន់តែបើកតែម៉ូតូយើងឃើញដូចវា10ប្រមាណ15ទី14ទីយើងមើលថាលេខខាងក្រោយហ្នឹងទៅវាអសខាងក្រោយហ្នឹងណាបាទអញ្ចឹងមានថាម៉ូតូ015ក៏ប៉ុន្តែបើសិនជាខាងក្រោយ18ទីម៉ូតូ018អមជាមួយនឹងលេខម៉ាស៊ីនម៉ូតូដែលសង018គឺក្បាល51ហើយ007ក្បាល9ជាងចុះក្រោមឌីម៉ូតូសង់ខ្ញុំនេះ015នេះក្បាល92ឯអាសង07ក្បាល97ឯសង08វិញមកនេះអត់មានក្បាល9ជាងទេគឺក្បាល51អញ្ចឹងយើងក៏ត្រូវមើលហើយយកច្បាស់ហ្នឹងដែរហើយបើសិនជាវីដេអូនេះខ្ញុំនិយាយទៅខាងបងប្អូនសូមបងប្អូនមេត្តាខមមិនណាហើយខ្ញុំនឹងកែប្រែបើមានការនិយាយរបស់យើងមានការខុសឆ្គងលើសលប់ពីសម្ដីនិយាយទាំងណាមិនសមរម្យបាទព្រៃខ្ញុំកាលវីដេអូនេះគឺថាខ្ញុំឆ្លាញ់ម៉ូតូហើយខ្ញុំគិតថាដើម្បីចែករំលែកនៅចំណេះដឹងមួយមួយផ្សេងផ្សេងណាដែលអ្នកធម្មតាគាត់ក៏ពិបាកនឹងដឹងដែរគាត់ថាយើងបើយើងគ្រាន់តែជិះម៉ូតូហើយយើងមិនដឹងពីរបស់យើងប្រើវាមិនមានណាយ៉ាងហោចណាក៏យើងមិនដឹងខ្លះថាពីវាហ្នឹងណាអូខេអញ្ចឹងថ្ងៃនេះសូមលើកលើកគាត់ដឹងណាគាត់គាត់បានចែកម៉ូតូគឺសូនណាសូនណាគាត់ដឹងបាច់ចាំអោនចិត្តមើលសូនមើលលេខតួលេខម៉ាស៊ីនស្មានឬក៏តាមកុំព្យូទ័រមើលទៅតាមផ្នែកខាងក្រៅអូខេហ្នឹងក៏ជាចំណុចពិសេសដែរហើយវីដេអូនេះដែរខ្ញុំសូមអរគុណដល់
អ្នកដែលគ្រប់គ្រងខ្ញុំក្នុងបណ្ដាញ YouTube ដែលគាត់តែងតែ like វីដេអូខ្ញុំហើយនឹង subscribe អញ្ចឹងខ្ញុំនឹងមានកម្លាំងចិត្តហើយខ្ញុំនឹងបង្កើតវីដេអូថ្មីថ្មីដែលមានចំណេះដឹងថ្មីថ្មីជូនទៅបងប្អូនសូមឲ្យបងប្អូនរកទទួលទានមានបានក្នុងឱកាសបន់ចូលឆ្នាំចិននេះណាអញ្ចឹងខ្ញុំមិនមានអីបន្ថែមទេបើសិនជាបងប្អូនឆ្ងល់ហើយបងប្អូនអាច comment ចូលនៅខាងក្រោមមកខ្ញុំនឹងឆ្លើយតបបាទសូមអរគុណបងប្អូនជម្រាបលាបាទសុខសប្បាយ